ហើយឥឡូវសួរអារម្មណ៍ហ៊ុនមួយធ្លាប់តែសុភាគេឥឡូវនេះមានគេសុភាហ៊ុនមានអារម្មណ៍មិនដែរអារម្មណ៍អៀនអៀនមិនអៀនអៀនដូចគេពហ៊ុនតែងតែសុភាគេថ្ងៃនេះខ្ញុំសុភាពហ៊ុនបាទធ្វើឲ្យពហ៊ុនបាទមានការអៀនញាប់ញ័រអីខ្លះខ្លះថ្ងៃនេះឡើងទៀតពហ៊ុនសบายចិត្តទេរមមួយបាទសบายចិត្តបងសบายចិត្តសบายចិត្តអរមមួយគេមួយមួយសិនបាទសบายចិត្តរមមួយគេមួយមួយសិនបាទសบายចិត្តអូខេអូខេបាទសម្រាប់វីដេអូមួយនេះខ្ញុំសូមទោសបងប្អូនទុកជាមុនហេតុអីបានជាផ្ដើមមុខគឺខ្ញុំសូមទោសដោយសារតែខ្ញុំទទួលស្គាល់ថាចំពោះកាយវិការនិងពាក្យសម្ដីខ្លះនៅក្នុងវីដេអូនេះហាក់បីដូចជាមានភាពមិនសូវជាសមរម្យក៏ប៉ុន្តែយ៉ាងណាក៏ដោយខ្ញុំនៅតែធ្វើការបង្ហោះវីដេអូនេះដោយសារតែពូហ៊ុនបាទគាត់ឲ្យជួយផ្សព្វផ្សាយពាក់ព័ន្ធជាមួយនឹងខាងតន្ត្រីសំនៀងតារាបាទដែលគាត់មកជួយពូហ៊ុនបាទតាំងពីត្បូងឃ្មុំឡើងមកដល់ទឹកដីខេត្តស្វាយរៀងដែលតម្លៃបាទមិនក្រោម1000ដុល្លារទេតែគាត់បែរជា free ឲ្យពូហ៊ុនរហូតដល់ 100% ដែលគាត់ជាអ្នកចាញ់លុយរបស់ខ្លួនឯងកាន់អ្នករួមទៅកាន់អ្នកភ្លេងដៃអកដៃស្គរអីផ្សេងផ្សេងគឺបងប្រុសដែលជាម្ចាស់ក្រុមវងតន្ត្រីអកកែសំនៀងតារាគាត់ជាអ្នក cover ទាំងអស់ហើយគាត់ free ឲ្យបងប្អូន 100% អញ្ចឹងគឺខន្តីនៅអភ័យទោសសម្រាប់បងប្អូនដែលទស្សនាដែលមើលឃើញកាយវិការឬក៏អពាកសម្ដីណាមួយមិនសូវសមរម្យក៏ប៉ុន្តែនេះគឺជាកម្មវិធីឡើងផ្ទះពហូនបាទពិតជាសប្បាយកក្រឹកកក្រែងដែលមានការចូលរួមពីអ្នកសារព័ត៌មានល្បីល្បីបាទខ្ញុំជាអ្នកសារព័ត៌មានមរុខដែរមិនជាល្បីអីណាស់ណាទេក៏ប៉ុន្តែមានការចូលរួមដោយសារពហូនគាត់គោរពអញ្ជើញនៅក្នុងនោះក៏មានបាទលោកហងសំណាងលួសសេងបាទពូក្ដាមបាទហើយនឹងបង CSK25 និយាយរួមគឺអ្នកសារព័ត៌មានច្រើនចូលរួមហើយនៅក្នុងនេះក៏មានតាំងពីខាងបងប្អូនខាងអង្គការសង្គមស៊ីវិលអង្គការមនុស្សធម៌អង្គការក្រៅរដ្ឋាភិបាលដែលមានការរួមសហការគ្នារស់ក្រមដំបូលសន្តិភាពអញ្ចឹងយើងចូលរួមសប្បាយរួមគ្នានៅក្នុងកម្មវិធីឡើងផ្ទះពហូនបាទឃើញថាពហូនគាត់សប្បាយក្តុកក្តួលរន្ធត់ញាប់ញ័រមែនទេបងប្អូនរន្ធត់ញាប់ញ័រអញ្ចឹងគឺគាត់ថារំភើបណាស់បាទគាត់បានផ្ទះរស់នៅសំរម្យហើយគាត់ឡើងផ្ទះហើយខាងតន្ត្រីសំនៀងតារាក៏ free ជូនគាត់ទៀតបាទនៅក្នុងកម្មវិធីនេះមានការហូបចុកណាបងប្អូនណាមានការហូបបាយតិចតួចនេះមិនមែនជាការប្រម៉ូតវិជាទេក៏ប៉ុន្តែបើថតមកវាជាប់ទៅហើយអញ្ចឹងសូមបញ្ជាក់ថាជាគំរូមិនល្អទេបាទសម្រាប់ការផ្សព្វផ្សាយបាទជាប់ស្រាជាប់វិជាអញ្ចឹងទៅក៏ប៉ុន្តែយើងចង់បង្ហាញពីវត្តមានបងប្អូនដែលបានចូលរួមនៅក្នុងថ្ងៃនេះអញ្ចឹងសម្រាប់ការហូបចុកវិតែងទមានហើយនៅក្នុងកម្មវិធីតិចតួចណាបងប្អូនអញ្ចឹងការពិសារគឺដោយភាពទទួលខុសត្រូវយើងមិនមែនជាការហូបចុកសាំតប៉ែរាល់ថ្ងៃអីទេគ្រាន់តែជួបជុំកម្មវិធីម្ដងម្កាលអញ្ចឹងបងប្អូនដូចខ្ញុំបញ្ជាក់ម្ដងទៀតបាទមេត្តាខន្តីនិងអភ័យទោសអធិស្ឋិរចំពោះវីដេអូមួយនេះអញ្ចឹងទៅតាមដានការផ្ដល់បទសម្ភាសបាទរវាងខ្ញុំបាទជាមួយនឹងពហ៊ុនពហ៊ុនតែងតែសម្ភាសគេថ្ងៃនេះខ្ញុំសម្ភាសពហ៊ុនបាទធ្វើឲ្យពហ៊ុនបាទមានការអៀនញាប់ញ័រអីខ្លះខ្លះអញ្ចឹងទៅបងប្អូនចង់ឥឡូវយើងទៅតាមដានទស្សនាទាំងអស់គ្នាបងខាងតន្ត្រីសម័យជំនាញតារាបាទឮថាមកតាំងពីខេត្តត្បូងឃ្មុំផងឯងខេត្តត្បូងឃ្មុំអញ្ចឹងឯងអូមូលហេតុអីបានជាមកជួបពហ៊ុនថ្ងៃនេះហ្វ្រីអត់ទាន់តោះថ្ងៃនេះខ្ញុំបានចូលរួមបាទអំបឋមនៅលេងតន្ត្រីសម្រាប់លោកផាត់ហ៊ុនបាទគឺដោយសារតែមួយគឺអារម្មណ៍ចេញពីបេះដូងបាទពេញចិត្តនៅសកម្មភាពដែលបាទបងជួយចូលរួមនៅក្នុងការការផ្សព្វផ្សាយនៅព័ត៌មានជាច្រើនល្អល្អដើម្បីលើកស្ទួយហ្នឹងហើយវិស័យព័ត៌មានរបស់យើងនេះមានតែយើងគាំទ្រនៅអំពើល្អដែលបានគាត់ផ្សព្វផ្សាយបាទនេះគឺជាការសម្ដែងចេញពីបេះដូងបាទនឹងសកម្មភាពនៅក្នុងសង្គមជាច្រើនហោហែដែលខ្ញុំជា idol ជា fan របស់គាត់ផងដែរអូបាទ
ដោយសារតែគាត់ fan អញ្ចឹងឯងគាត់ fan បរហូនហ្នឹងឡើងទៀវបរហូនដាក់អកគេឲ្យ free 100 free 100អាឡូវបរហូនវិញអារម្មណ៍មិនដែរពេលគេ free អកគេតម្លៃរាប់ពាន់ណាមែនថោកណាខ្ញុំខ្លាចចិត្តគាត់មែនដែរដោយសារតែគាត់នៅទឹកដីខេត្តត្បូងឃ្មុំបាទហើយមកលេងនៅខេត្តស្វាយរៀងហើយគ្រាន់តែបុគ្គលិកបើគាត់30នាក់ជាង30នាក់ជាងនឹងហើយគាត់បាក់លុយឲ្យបុគ្គលិកគាត់ទាំងអស់បាទមិនមែនលីនមិនមែនបុគ្គលិកអត់លុយបាក់លុយអីណាបុគ្គលិកក៏បាក់លុយអីទាំងអស់មិនដែរគាត់ចំណាយលើដល់ឯកការខ្លួនគាត់ដើម្បីបាក់លុយឲ្យបុគ្គលិកហើយគាត់មកលេងទៅដល់ទីខែសម្រៀងនេះព្រីយើងព្រីយើងយើងសប្បាយចិត្តខ្លាំងហ្មងមិនសប្បាយចិត្តទេគាត់យើងខ្លាចចិត្តគាត់ខ្លាចចិត្តក្រៃចិត្តចុះបងហ៊ុនមានដែរចោះចាមួយគាត់អាហេបងកុំព្រីអីយកលុយខ្លះទៅឯងខ្ញុំចោះចាយកខ្លះទៅតាមបាច់ទេមកទេបងតាមតាណាទៅរកតែកន្លែងរៀបឲ្យទៅនឹងឲ្យតែមានបាយឲ្យក្រុមតន្ត្រីហូបទៅអីចឹងតាំងពីត្បូងឃុំមកដល់ស្វាយរៀងមិនចិត្តទេណាថ្ងៃបងថ្ងៃឡាន2ឡានកម៉ាស់2ឡានកម៉ាស់2បងឋានឡាន2ទៅមកតែដោយសារតែកន្លែងយើងទូចរៀបអត់អស់ហាតាមថាគាត់យក20បាន3បាន23ហ៎បាទថាបានម៉ែត្របានថាធំបានម៉ែត្រថាធំ28ម៉ែត្រ23បើយើងបានតែ9ម៉ែត្រដោយសារទីធ្លាយើងស្ទើរចឹងយើងសម្រួលទៅតាមស្ថានភាពយ៉ាងស្ដែងអូចាក់តាប៉ុនយើងមានខ្នាតធំខ្នាតអកដងខ្នាតធំអកដងខ្នាតតូចទៀតយើងមាន3ពូចូលការងារទៅគេចូលរួមកិច្ចការងារសង្គមការងារសង្គមតែអរគុណបាទខ្ញុំអរគុណដល់សំនៀងតារាខេត្តរបស់ខ្ញុំមែនតែនដែលបានជួយខ្ញុំគាត់ដឹងស្រាប់ហើយថាខ្ញុំអ្នកបំពេញប្រាក់ខែទេហើយគាត់ដឹងការងារនេះហើយគាត់ជួយខ្ញុំចេះបើខ្ញុំអត់មានលទ្ធភាពដែរជួយអស់ក្រំខ្ញុំនិយាយមែនណានិយាយស្មាននេះមកភ្លើងខ្ញុំអត់មានលទ្ធភាពជួលទេអញ្ចឹងបានគាត់ឃើញថាយើងល្បីយុបណ្ដាយយើងជួលបាសគាត់ថាចុះគាត់ស្គាល់យើងជា idol ចុះហេតុអីគាត់ជួយយើងបានគាត់ជួយចំណាយថាបេការខ្លួនគាត់បងឯងដឹងថាបើជួលរាប់ពាន់ណាមិនមិនកាលពី1000ដល់2000ទេហ្នឹងហើយថ្ងៃហើយគាត់លយខ្លះគាត់ធំហ៎ណាធំមែនទេគាត់ព្រីយើងព្រីបាទចំពោះខ្ញុំផ្ទាល់បាទទោះបីយើងលឺទីយើងជាប្រជាពលរដ្ឋខ្មែរបាទយើងគួរតែចូលរួមនៅសកម្មភាពជួយសង្គមបាទទោះបីខ្ញុំមិនបានចូលរួមសព្វផ្សាយព័ត៌មានផ្សេងផ្សេងដើម្បីជួយដល់បងប្អូនប្រជាពលរដ្ឋប៉ុន្តែនេះគឺជាទឹកចិត្តតែជាការលើកទឹកចិត្តដល់មនុស្សល្អបាទនេះគឺជាទឹកចិត្តដែលខ្ញុំស្រឡាញ់គាត់បាទអូបាទពិតជាខ្ញុំណាស់នេះបាទអរគុណថ្ងៃនេះសប្បាយចិត្តមែនទែនតន្ត្រីសម័យសំនៀងតារាចឹងហ្នឹងបាទខេត្តត្បូងឃ្មុំហ៎បាទបាទបាទព្រីអោយបរហូនដោយសារតែការស្រឡាញ់ក្តីស្រឡាញ់ជាមួយបរហូនចឹងហ៎បាទបាទហើយបរហូនក៏សប្បាយចិត្តដែរណាហើយខ្ញុំក៏ជូនពរជាចុងក្រោយជូនពរខាងសម្ដតន្ត្រីសំនៀងតារាខេត្តត្បូងឃ្មុំនឹងមានមានភេទល្បីល្បាញដូចឈ្មោះខ្ញុំដែរអូទូគេជួយរំជួលដែរសង្កាត់គឺល្បីដូចខ្ញុំដែរចឹងអរគុណហើយជូនពរអរគុណរូបភាពរីករាយហើយនឹងស្វាគមន៍ជំនិចក្រុមនេះអ្នកព័ត៌មានចូលរួមអ្នកផ្សព្វផ្សាយព័ត៌មានហើយក៏គុណដល់ទឹកចិត្តដ៏ល្អប្រៃប្រសាចដ៏ល្អប្រសើរសម្រាប់ក្រុមការងារខ្ញុំបាទនេះជាការលើកទឹកចិត្តដ៏សំខាន់សម្រាប់ក្រុមងារការងារអ្នកព័ត៌មានដែលព្យាយាមធ្វើព័ត៌មានបម្រើកិច្ចការងារសង្គមចូលរួមជាមួយរីករាយថាវិបាលសូមអរគុណមែនទែនបងអរគុណអរគុណហើយឥឡូវសួរអារម្មណ៍ហ៊ុនមួយធ្លាប់តែសភាគេឥឡូវនេះមានគេសភាបរហូនមានអារម្មណ៍មិនដែរអារម្មណ៍អៀនអៀនមិនអៀនអៀនដូចគេអត់មានហ្នឹងហើយបងហូនជាប់តាសភាគេឥឡូវគេសភាបរហូនវិញអារម្មណ៍អៀនអៀនអៀនក្រុមតន្ត្រីឈ្មោះអីលេខទូរស័ព្ទអីខ្លះសំអ្នកមើលតាណា Telegram អក្រុមតន្ត្រីគឺមានអាស័យឋាននៅ
ខេត្តត្បូងឃ្មុំស្រុករងើឃុំចកភូមិចំការកោបាទហើយលេខទូរស័ព្ទ0162099000អរគុណថ្ងៃនេះគឺកម្មវិធីឡើងផ្ទះបរហូនបាទនៅខាងខេត្តស្វាយរៀងអញ្ចឹងបងប្អូនមហាជនដែលបានស្គាល់បរហូនអញ្ចឹងជួយចុចចែករំលែកចុចแชร์សម្រាប់ព័ត៌មានឯបរហូនជួយសង្គមជាច្រើនណាពេលខ្លះយើងជួបជួបជួបលោកសាជួយគេណាបាទអ្នកព័ត៌មានណាក៏ប៉ុន្តែយើងនៅតែធ្វើទៅមុខទៀតអញ្ចឹងអរគុណកុំភ្លេចគ្រប់គ្រងតន្ត្រីសម័យសំនៀងតារាបងៗខាត់បងខ្ញុំវេ